ព្រាតបងប្អូននេះអូយនេះខ្ញុំជឿឆ្អឹងខ្នងហើយខ្ញុំអត់បានសារៈសោះអឺអឺតែនៅតតស៊ូមកព្រោះអីបងប្អូនឃើញស្រាប់ហើយគឺចាំផ្លូវខ្ញុំទាំងអស់ឃើញអត់បងប្អូននោះមកដើរត្រឹកត្រឹកត្រឹកហើយលមកយើងនេះជិះតិចតិចទេណាអត់ហ៊ានជិះលឿនទេព្រោះខ្លាចវារត់ចូលកង់ហ៎ខាងនោះហើយនេះខាងនេះទៀតណាបងប្អូននេះនេះហើយនោះនោះនៅលើនោះនោះនោះល្ងិតល្ងិតប៉ាប៉ាហ៊ានបើកលឿនទេបានតែបើកយឺតហើយមានប៉ុណ្ណេះហើយអត់មានមានប៉ុណ្ណេះទេណានោះនៅកន្លែងនោះទៀតបងប្អូននៅកន្លែងល្ងិតល្ងិតនោះទៀតថ្ងៃនេះខ្ញុំអត់បានសារៈតែខ្ញុំជិះឆ្អឹងខ្នងខ្លាំងពី3ថ្ងៃចាប់ផ្ដើមឈឺហ្មងពេលយើងអត់សូវមានពេលសារៈនេះអាទូចតាចក៏មានដែរហើយគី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 ចាចាំបន្តិចកូននៅខាងនោះទៀតវិលមុខបាត់ដែរបងប្អូនអើយអត់ស្រួលខ្លួនឈឺឆ្អឹងខ្នងពេកបានថ្ងៃនេះនិយាយទៅថ្ងៃនេះកាន់តែឈឺខ្លាំងហ្មងព្រោះសារតែខ្ញុំអត់បានសារៈទៅក៏ឈឺឆ្អឹងខ្នងកាន់តែខ្លាំងហ្មងប៉ាប៉ាយកបាយទៅឲ្យហើយ ចិត្តតិចតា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 ក្នុងទៅតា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 នេះឥឡូវខ្ញុំមកដាក់ឲ្យកូនកូនកន្លែងផ្សេងឲ្យប្តីខ្ញុំគាត់ឆ្លៀតដាក់នៅកន្លែងនេះឆ្កែឆ្មាខ្ញុំដាក់ឲ្យហូបរួចហើយតែនៅប្តីខ្ញុំក៏រៀបឲ្យឆ្កែខ្ញុំមកដាក់បាយឲ្យឆ្មានៅកន្លែងនេះបងប្អូនដែលអមខ្ញុំលាក់ចំណីទុកឲ្យព្រោះកន្លែងនេះ ខ្ញុំត្រូវលាក់ទុកឲ្យពេលយើងអឺបានមកឲ្យពេលថ្ងៃហ៎ពេលយើងលាក់ទុកឲ្យម្នាក់ឯងហ្នឹងណាគិតកើ boy ហ្នឹងណាokay លោកតាជ្រាបហើយដល់ពេលដែលត្រូវទៅហើយ okay លោកតាខ្ញុំមានលទ្ធភាពខ្ញុំអាចជួយលោកតាបានតាខ្លាចថាมันអាចទ្រាំទ្របានទៀតទេចំពោះនៃឆ្មាដែលគូសាវ៉ារបស់ពួកយើងបន្សល់ទុកពីមួយជំនាន់ទៅមួយជំនាន់កុំឲ្យចាត់លោកតាខ្ញុំមិនយកទេខ្ញុំចង់ឲ្យលោកតានៅជាមួយខ្ញុំបាន ចូលមកដល់ណា ទូច កាន់វាឲ្យជាប់ទៅកាលពីចាំនៅតូច បងបាយលោក ជាមួយកូនស្រីច្បងនៃគ្រួសារលីវនៅទីក្រុងធានហៃលោកតា